ំណត់កូលដៅលោកអ្នកនាងស្ដាប់ជាទីមេត្រីស្របពេលដែលរាជរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីសម្រេចបញ្ចប់ការហាមឃាត់ការធ្វើដំណើរនិងបញ្ចប់ការបិទរមណីយដ្ឋានទេសចរនៅទូទាំងប្រទេសកាលពីថ្ងៃទី25ខែមេសាហើយនៅល្ងាចថ្ងៃទី26ខែមេសារាជរដ្ឋាភិបាលក៏បានចេញសេចក្តីសម្រេចថ្មីបន្ទាន់មួយទៀតក្នុងការបន្តការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 សម្រាប់រយៈពេល7ថ្ងៃបន្តទៀតរហូតដល់ថ្ងៃទី5ខែឧសភាឆ្នាំ2021រយៈពេលនៃការបិទគប់នេះអាចត្រូវបានបន្តបន្ថែមទៀតអាស្រ័យលើការចូលរួមអនុវត្តរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់បិទគប់នឹងស្ថានភាពវិវត្តនៃការឆ្លងរាលដាលនៃជំងឺ COVID-19 រីឯភូមិសាស្ត្រដែលត្រូវបានបិទគប់ក៏ត្រូវបានបែងចែកជាតំបន់ក្រហមតំបន់លឿងទុំនិងតំបន់លឿងតើតំបន់ទាំង3នេះត្រូវបានដាក់វិធានការអនុវត្តមានលក្ខណៈខុសគ្នាដូចម្ដេចដើម្បីជ្រាបច្បាស់សូមលោកអ្នកនាងស្ដាប់បទយកការរបស់វិទ្យុជាតិកម្ពុជាអំពីបញ្ហានេះដូចតទៅលោកអ្នកនាងស្ដាប់ជាទីមេត្រីតំបន់ក្រហមសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលធ្ងន់ធ្ងរនៃជំងឺ COVID-19 ក្នុងសហគមន៍តំបន់លឿងទុំសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតមធ្យមនៃជំងឺ COVID-19 ក្នុងសហគមន៍តំបន់លឿងសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតស្រាលនៃជំងឺ COVID-19 ក្នុងសហគមន៍នេះជាការលើកឡើងរបស់ឯកឧត្តមគឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុត្តិធម៌ឯកឧត្តមបានបញ្ជាក់ដូចនេះថាដែលមើលឃើញពីការថមថយនិងភាពចាំបាច់ក្នុងការបែងចែកតំបន់បិទគប់ទៅជាប្រភេទទាំង3ដែលមានប្រភេទទី1ហៅថាតំបន់ក្រហមដែលមានស្ថានភាពការរីករាលដាលក្នុងកម្រិតធ្ងន់ធ្ងរប្រភេទទី2គឺជាតំបន់លឿងទុំដែលមានកម្រិតនៃការរីករាលដាលក្នុងកម្រិតមធ្យមនិងប្រភេទទី3គឺតំបន់លឿងដែលជាតំបន់ចាត់ទុកថាមានការរីករាលដាលក្នុងកម្រិតទាបបាទមិនស្រាលដូច្នេះហើយការបែងចែកនេះគឺដើម្បីធានាបាននៅការដាក់ចេញនៅវិធានការសមស្របចំពោះបងប្អូនប្រជាពលរដ្ឋដែលកំពុងរស់នៅតំបន់ទាំងនោះរួមទាំងតំបន់ហានិភ័យខ្ពស់ហានិភ័យមធ្យមនិងហានិភ័យទាបក៏ប៉ុន្តែផ្ទុយទៅវិញបើសិនមកការចូលរួមនេះមិនបានពេញដៃពេញជើងពីបងប្អូនប្រជាប្រដ្ឋទេនោះធ្វើឲ្យស្ថានភាពនៃការរាលដាលនេះក៏នៅតែជាបញ្ហាប្រឈមហើយនោះហើយដែលរយៈពេលនៃការអនុវត្តវិធានការបិទគប់នេះនឹងអាចបន្តអញ្ចឹងទាំងការខ្លីឬវែងគឺអាស្រ័យទៅលើការចូលរួមរបស់ប្រជាប្រដ្ឋអាស្រ័យទៅលើការថមថយនៃជំងឺ COVID-19អាយដាមគឹមសន្តិភាពបានលើកឡើងទៀតថាចំពោះតំបន់ក្រហមមិនមានអ្វីប្រែប្រួលនោះទេគឺត្រូវបន្តអនុវត្តវិធានការរដ្ឋបាលនិងសុខាភិបាលយ៉ាងតឹងរឹងដដែលហើយបានកំណត់ជាតំបន់ក្រហមពីព្រោះអីយើងគិតគូរអំពីចុកទុកជាពិសេសគឺសុខភាពប្រជាពលរដ្ឋដែលប្រឈមជាមួយនឹងការឆ្លងនេះដែលមានហានិភ័យខ្ពស់ណាស់កម្រិតនៃការឆ្លងគឺខ្ពស់ណាស់នៅក្នុងតំបន់ក្រហមដូច្នេះហើយតែឆ្លងគឺឈានដល់មកកម្រិតទៀតគឺហានិភ័យនៃការស្លាប់ហើយយើងឃើញថាមានបងប្អូនយើងដែលមានរោគសញ្ញានេះមានឆ្លងជំងឺនេះហើយឈានដល់ការស្លាប់ជាបន្តបន្ទាប់ដូច្នេះអ្វីដែលវិធានការដាក់ចេញនេះមិនមែនជាការចង់បានរបស់អាជ្ញាធរបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋទូទៅគឺជាការធានាបានការពារដែលក្នុងរដ្ឋធម្មនុញ្ញបានចំអល់ច្បាស់ណាស់គឺការពារសិទ្ធិរស់រានមានជីវិតរបស់ប្រជាពលរដ្ឋជាជាវិធានការទាំងអស់នេះគឺធ្វើឡើងដើម្បីការពារសិទ្ធិរស់រានមានជីវិតប្រជាពលរដ្ឋតែសួរថាសិទ្ធិអ្វីដែលសំខាន់ជាងសិទ្ធិរស់រានមានជីវិតរបស់ប្រជាពលរដ្ឋដូច្នេះហើយសូមមេត្តាយោគយល់ថាតំបន់ក្រហមគឺជាតំបន់ដែលត្រូវតែមានវិធានការតឹងរ៉ឹងលើបញ្ហាដាហាននេះរីឯតំបន់លឿងទុំវិញបុគ្គលគ្រប់រូបត្រូវបានហាមឃាត់មិនឲ្យចេញពីលំនៅឋានលើកលែងតែការធ្វើដំណើរបំពេញការងារក្នុងក្រសួងស្ថាប័ននិងប្រកបរបរអាជីវកម្មឬបំពេញការងារក្នុងវិស័យឯកជនដែលត្រូវបានអនុញ្ញាត
ការធ្វើដំណើរទៅកាន់ទីកន្លែងម្ហូបអាហារឱសថស្ថានទៅកាន់មន្ទីរពេទ្យដោយមូលហេតុសុខភាពបន្ទាន់ការធ្វើដំណើរទៅយកសំណាក់ចាក់វ៉ាក់សាំងការហាត់កីឡាអាចនៅខាងក្រៅផ្ទះបាននៅភូមិសាស្ត្ររបស់ខ្លួនហើយអាចធ្វើដំណើរចូលទៅតំបន់លឿងបានប៉ុន្តែមិនអនុញ្ញាតចូលទៅក្នុងតំបន់ក្រហមនោះទេលើកលែងតែករណីចាំបាច់ខ្លះតែប៉ុណ្ណោះរាល់ការធ្វើដំណើរត្រូវភ្ជាប់ជាមួយនៅអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងលិខិតបញ្ជាបេសកកម្មឬលិខិតអនុញ្ញាតការធ្វើដំណើរចំណែកឯតំបន់លឿងវិញអាយដាមគឹមសន្តិភាពបានបញ្ជាក់ពីស្ថានភាពដូចនេះថាប៉ុន្តែដល់ឡៃតំបន់មួយទៀតដែលមានភាពធូរស្រាលគឺខាងតំបន់លឿងតំបន់លឿងនេះគឺជាតំបន់ដែលមានហានិភ័យទៀតបាទជាតំបន់ដែលមានការឆ្លងគុំដូចគ្នាក៏ប៉ុន្តែមានការថមថយនៅការឆ្លងហើយមានហានិភ័យទៀតអញ្ចឹងតំបន់លឿងនេះគឺបានប្រឈមនៅវិធានការនៃការអនុវត្តនៅក្នុងតំបន់បិទគប់ក្នុងកម្រិតស្រាលជាងគឺបានន័យថាទាំងការធ្វើដំណើរចេញពីលំនៅឋានក៏មានភាពធូរហើយនឹងការធ្វើសកម្មភាពមុខរបរពីច្រើនគឺបានអនុញ្ញាតទាំងអស់លើកលែងតែសកម្មភាពមុខរបរមួយចំនួនទេដែលជាកន្លែងទីតាំងប្រមូលផ្ដុំមនុស្សនឹងគឺនៅមានការហាមឃាត់មិនអាចដំណើរការបានទេនៅក្នុងតំបន់លឿងប៉ុន្តែសកម្មភាពការចេញពីលំនៅឋានគឺថាមានការបើកទូលាយឡើងវិញសម្រាប់តំបន់លឿងបាទជាមួយគ្នានេះដែរអាយដាមនួនផារ័តអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញបានមានប្រសាសន៍នៅក្នុងកម្មវិធីសន្និសីទសារព័ត៌មានស្ដីពីការបន្តបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 រយៈពេលមួយសប្តាហ៍បន្ថែមទៀតនៅក្រសួងយុត្តិធម៌កាលពីថ្ងៃទី28ខែមេសាឆ្នាំ2021ថាបន្ទាប់ពីការបិទគប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅរយៈពេល14ថ្ងៃកន្លងមកនេះទទួលបានលទ្ធផលអាចទទួលយកបានក៏ដោយប៉ុន្តែក៏ស្ថិតនៅក្នុងស្ថានភាពមួយដែលគ្រោះថ្នាក់ខ្លាំងនៅរាជធានីភ្នំពេញអាយដាមនួនផារ័តបានបញ្ជាក់ថាអាស្រ័យហេតុនេះហើយទើបអាជ្ញាធរមានជំនាញពាក់ព័ន្ធទាំងអស់បានសម្រេចបែងចែករាជធានីភ្នំពេញជា3តំបន់ដោយឈរទៅលើស្ថានភាពជាក់ស្ដែងតំបន់ក្រហមជាតំបន់ដែលមានការឆ្លងច្រើនហើយមិនទាន់គ្រប់គ្រងនៃប្រភពចម្លងបាននៅពេលដែលគាត់ឆ្លងនៅក្នុងកម្រិតដែលយើងមិនអាចកំណត់ថាគាត់ឆ្លងមកពីកន្លែងណាឆ្លងពីណាវាមានន័យថាយើងបាត់ដានដែលយើងត្រូវតែកំណត់ថាតំបន់ជាតំបន់ក្រហមទៅទៅបង្កើនការយកចិត្តដាក់បង្កើនការរឹតបន្តឹងដើម្បីយើងអាចនឹងបន្ថយនៃការរីករាលដាលនៃការឆ្លងនេះប៉ុន្តែអ្វីដែលសំខាន់គឺប្រភពនៃការឆ្លងនេះគឺមិនអាចទាន់គ្រប់គ្រងបានចៅរដ្ឋបាលរាជធានីមិនមានចេតនាក្នុងការដាក់ឲ្យច្រើននៅតំបន់ក្រហមទេយើងព្យាយាមបង្រួមប៉ុន្តែយើងត្រូវគិតដល់ប្រសិទ្ធភាពនៃការគ្រប់គ្រងនៃការរីករាលដាលនេះក៏ដូចជាការគ្រប់គ្រងនៃហានិភ័យដែលកើតមានឡើងអាយដាមនួនផារ័តបានបន្ថែមទៀតថាការកំណត់បែងចែកតំបន់នេះក្នុងរយៈពេល7ថ្ងៃនឹងធ្វើការវាយតម្លៃឡើងវិញដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ទាំង3នេះត្រូវតែបន្តចូលរួមអនុវត្តតាមវិធានការរបស់រដ្ឋបាលនិងសុខាភិបាលឱ្យបានខ្ជាប់ខ្ជួនដើម្បីកាត់ផ្ដាច់នៅប្រភពចម្លងពីព្រោះថាបើយើងមិនប្រុងប្រយ័ត្នទេតំបន់លឿងដែលយើងរស់នៅអាចនឹងប្រែក្លាយទៅជាលឿងទុំឬក៏ហមក្នុងរយៈពេលតែមួយប្រភពភ្នែកដោយសារតែការឆ្លងលឿននៃជំងឺ COVID-19 នេះចឹងនេះគឺជាចំណុចដែលខ្ញុំគិតថាចង់ឲ្យបងប្អូនចូលរួមចំណែកហើយនឹងប្រុងប្រយ័ត្នយកឈ្នះនៃជំងឺ COVID-19 នេះគឺការចូលរួមរបស់ប្រជាពលរដ្ឋម្នាក់ម្នាក់បើសិនជាប្រជាពលរដ្ឋយើងមិនចូលរួមទាំងអស់គ្នាទេយើងមិនអាចនឹងយកឈ្នះជំងឺ COVID-19 បានទេក្នុងរយៈពេលបន្តបិទគប់7ថ្ងៃទៀតនៅរាជធានីភ្នំពេញនិងក្រុងតាខ្មៅក្រសួងពាណិជ្ជកម្មនៅតែបន្តលក់គ្រឿងឧបភោគបរិភោគដល់ប្រជាពលរដ្ឋនៅតំបន់ក្រហមនិងលឿងទុំអាយដាមប៉ែនសុវិជាតអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានបញ្ជាក់នៅក្នុងកម្មវិធីសន្និសីទសារព័ត៌មានថាមកដល់ពេលនេះក្រសួងពាណិជ្ជកម្មមានស្តង់ចំនួន11កន្លែងហើយសម្រាប់លក់ជូនអ្នករស់នៅតំបន់ក្រហមហើយនឹងបន្តលក់ជូនដល់អ្នកនៅតំបន់លឿងទុំផងដែរមានលក្ខខណ្ឌមួយចំនួនទៀតដែលបងប្អូនមានលក្ខណៈធូរថយប៉ុន្តែនៅមានលក្ខណៈអាចចេញទៅពេញម្ហូបពេញឲ្យបានបាទដូច្នេះយើងក៏ចូលរួមបន្ថែមដែរលើកនេះទាំងតំបន់ក្រហមទាំងតំបន់លឿងទុំស្បៀងជាគ្រឿងឧបភោគបរិភោគចាំបាច់យើងនឹងខ្វះខាតទេហើយយើងនឹងមិនឲ្យប្រជាជនណាមួយមានការខ្វះខាតដែលគាត់ត្រូវការទិញហើយគាត់មិនមានស្បៀងសម្រាប់ទិញនោះទេពេលដែលគាត់មានលទ្ធភាពទិញគឺគាត់មានស្បៀងសម្រាប់ទិញហើយយើងក៏ជំរុញឲ្យវិស័យជនចូលរួមផងដែរដើម្បីជួយគ្រប់គ្រងជាមួយនឹងយើង
បើសិនជានៅក្នុងតំបន់កំហងយើងនឹងបន្តដឹកជញ្ជូនដល់ជួយផ្ទះដោយមិនឲ្យបុគ្គលម្នាក់ម្នាក់ចេញមកពេញទេដើម្បីកាត់ផ្តាច់ការចម្លងឲ្យកាន់តែឆាប់រហ័សសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់បញ្ជាឲ្យបើកយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋទាំងអស់នៅតំបន់ក្រហមដោយពេទ្យខាងទាហានជាអ្នករៀបចំហើយជាវិងកំហល់ប្រជាជនចេញពីតំបន់ក្រហមមកចាក់ខាងក្រៅចូលទៅទីតាំងក្នុងនោះដោយមិនចាំបាច់នេះទេគឺថាទទួលយកភារកិច្ចពីគណៈកម្មការចំពោះកិច្ចហើយកងតបអរវត្តតែម្ដងនៅទទួលយកបោះសាំងចាក់ជូនប្រជាជនក្នុងតំបន់ហ្នឹងហើយកុំខ្វល់ថាពេលដែលទទួលបោះសាំងកុំខ្វល់ថាប្រជាជនហ្នឹងមកពីតាអីតាហើយតែមកជួយព្រមចាក់គឺចាក់ឲ្យតែម្ដងហើយចាញ់កាតឲ្យគាត់ព្រោះនៅតែប្រជាជនយើងតារាជួនកាលពីខណ្ឌនេះពីកន្លែងនេះកន្លែងនោះគឺតែទទួលតែតែយើងត្រូវមានសម្ដាប់ធ្នាប់ប្រសើរយើងខ្វះកន្លែងកឹកក្មេងចាស់មានក្របបងសោកអង្គមកសំគំបងខទុកដល់ជាតិណាលោកអ្នកនាងស្ដាប់ជាទីមេត្រីរដ្ឋបាលរាជធានីភ្នំពេញបានប្រកាសជាផ្លូវការនៅការកំណត់និងបែងចែកតំបន់ភូមិសាស្ត្រណាមួយក្នុងតំបន់បឹកទប់ជាតំបន់ក្រហមតំបន់លឿងទុំឬតំបន់លឿងកាលពីល្ងាចថ្ងៃទី27ខែមេសាដោយតំបន់ក្រហមរួមមាន1ខណ្ឌទួលគោកសង្កាត់បឹងសាឡាងភូមិ14ភូមិ16និងភូមិ17 2ខណ្ឌដង្កោមានសង្កាត់ព្រៃសមានភូមិប្រការសង្កាត់ដង្កោមានភូមិមរភូមិថ្មីនិងភូមិសម្បូរ3ខណ្ឌមានជ័យមានសង្កាត់ស្ទឹងមានជ័យ1សង្កាត់ស្ទឹងមានជ័យ2សង្កាត់ស្ទឹងមានជ័យ3និងសង្កាត់បឹងទំពុន1 4ខណ្ឌរស្័យកែវមានសង្កាត់ទួលសង្កែទី1 5ខណ្ឌពោធិ៍សែនជ័យមានសង្កាត់ចំចៅទី1ការកំណត់ភូមិសាស្ត្រក្នុងតំបន់បឹកទប់ជាតំបន់ក្រហមតំបន់លឿងទុំនិងតំបន់លឿងព្រមទាំងវិធានដែលត្រូវអនុវត្តចំពោះតំបន់នីមួយៗស្របតាមសេចក្តីសម្រេចនេះត្រូវបានចាប់ផ្ដើមអនុវត្តចាប់ពីម៉ោង0ថ្ងៃទី29ខែមេសាឆ្នាំ2021តទៅនាងខ្ញុំសនសវណ្ណវិទ្យុជាតិកម្ពុជាជាពលរដ្ឋអម្នាក់មានមេកំរុញ